ចូលឆ្នាំថ្មីបងប្អូនប្រុសស្រីរៀបផ្ទះសំបាយគៀដល់ថ្ងៃចូលឆ្នាំថ្មីបងប្អូនប្រុសស្រីរៀបផ្ទះសំបាយបោះជូតរៀបចំចាត់ចែងរៀបផ្ទះខ្លួនឯងឲ្យមានសេរីឲ្យមានសេរីគៀចូលឆ្នាំមែនតែនហើយបងប្អូនយើងអើយត្រូវផ្លាស់ប្ដូរថ្មីគៀចូលឆ្នាំមែនបងប្អូនយើងអើយត្រូវផ្លាស់ប្ដូរថ្មីលើកលែងតែប្រពន្ធប្ដីត្រូវអបជាប់ដៃកុំប្ដូរឡើយណាកុំប្ដូរឡើយណារីករាយថ្ងៃចូលឆ្នាំថ្មីខ្ញុំសូមលើកដៃបន់ដល់ទេវតារីករាយថ្ងៃចូលឆ្នាំថ្មីខ្ញុំសូមលើកដៃបន់ដល់ទេវតាជូនពរបងប្អូនខែមរាគ្រប់ក្រុមគ្រួសារសង្សានធូរធារសង្សានធូរធារបងដល់ទេវតា